បាទគោរពជំរាបសួរពុកម៉ែបងប្អូនអរគ្នាវិលមកជួបគ្នាជាមួយខ្ញុំនៅក្នុងវីដេអូខ្លីពី Channel YouTube ឈ្មោះថា Khan Chantun Official ឬក៏ពី Page My Family 88លោករថយន្តបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំចេញវីដេអូខ្លីមួយអឺចែករំលែកបទពិសោធន៍និងចំណេះដឹងពាក់ព័ន្ធជាមួយនឹងការមើលបាតឡានបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនចង់ទិញឡានជជុះពីស្រុកក្រៅឡានក្រដាសពុនក៏ដោយ ឡានសាក់លេខក៏ដោយចឹងគឺវាប្រឈមច្រើនបងប្អូនបើឡានសាក់លេខអញ្ចេះរត់ទៅប្រឈមទី1សាក់លេខអាចធ្លាប់បាត់ទុតិយតាទី2អាចឯកសារក្លែងក្លាយទី3ឡានធ្លាប់បុកប៉ះឆេះលេខទឹកឡានច្រាស់ OK ឡានបដូរពណ៌អញ្ចឹងទៅ OK អញ្ចឹងឥឡូវក្នុងវីដេអូនេះគឺខ្ញុំផ្ដោតទៅលើតែរបៀបមើលបាតឡាន OK អញ្ចឹងបងប្អូនចង់ទិញឡាន OK ដែល បាតថ្មី OK អត់ច្រាស់ជាងបងប្អូនត្រូវចេះមើលបងប្អូនណាហើយខ្ញុំតែងតែជំរាបជូនពុកម៉ែបងប្អូនថាឡានច្រាស់គឺប្រៀបដូចជាអ្នកជំងឺមហារីកអញ្ចឹងបងប្អូនអាចទៅសួរពេទ្យគេអ្នកជំងឺមហារីកបើសិនវាចូលដល់ដំណាក់កាលវាចុងក្រោយហើយបងប្អូនបើសាច់ដោះវិញបងប្អូនកាត់ទៅគឺវានឹងដោះមកបន្តទៀតកន្លែងផ្សេងហើយឡានច្រាស់បងប្អូនទៅសួរជាងអ្នកធ្វើច្រាស់ជាងសួរតើអឺ ប្រើបានប្រហែលខែដូចអ្នកជំងឺដែរបងប្អូនដាក់ថ្នាំអឺបាញ់កាំរស្មី X ឬក៏គីមីអីណាហ្នឹងគឺរស់ប្រហែលយូរតែប្រហែលខែទេហើយសម្រាប់ឡានច្រាស់ដូចគ្នាដែរទៅសួរជាងធ្វើច្រាស់អញ្ចឹងគាត់ថាជិះបានតែ4 5ខែយូរអស់ហើយធ្វើល្អគឺ6ខែហ្នឹងគឺឡើងច្រាស់មកវិញដូចអ្នកជំងឺមហារីកអញ្ចឹងគឺប្រឈមនឹងស្លាប់ដូចគ្នាអញ្ចឹង OK មើលបាតឡានបងប្អូនតោះ OK របៀបមើលបាតឡានបងប្អូនណា OK ឡានធ្វើច្រាស់នឹងមិនមិនធ្វើច្រាស់គឺមិនពិបាកមើលទេខ្ញុំចេញវីដេអូច្រើនហើយ OK មានណាទៅជួបឡានដែលគេកំពុងតែធ្វើច្រាស់តែម្ដង OK អញ្ចឹងឥឡូវនេះបងប្អូនមកមើលឡានដែលថាថ្មី OK បាតឡាន OK ដែលវាអត់ច្រាស់ហើយបងប្អូនមើលធ្វើមិនខ្មិចទៅបងប្អូនណា OK បងប្អូននេះ OK បងប្អូនមកអោនខាងក្រោមហ្នឹងបងប្អូនមើលទី1គឺ សាក់ស៊ីវានេះបងប្អូនតើសាក់ស៊ីហ្នឹងមានប្រើតំណបប្រើអីឬក៏បាញ់អ្នកខ្លះបាញ់ខ្មៅចេះទៅបងប្អូនមើលមើលអានេះគឺដែកតំណបរបស់វាស៊ីនហ្មងណាចឹងបាតបែបនេះគឺមិនមែនបាតធ្វើច្រាស់ទេឲ្យបងប្អូនមើលកាវស៊ីនវាអត់មានថ្នាំមកបាញ់ប្រឡាក់អីណាមកថ្មីថ្មីទេចឹងឡានបែបនេះគឺបាតបាតថ្មីបងប្អូនណាហើយបងប្អូនមើលមកទៀត OK ហឹមហើយកុំអត់មានចំណេះដឹងអត់មានជំនាញបងប្អូនមើលមើល OK អ្នកខ្លះ OK មានណាភ្នែកស្អុយ ហើយខ្ញុំសរសេរថាខួរក្បាលហ្នឹងគឺរលួយអញ្ចឹងតែភ្នែកស្អុយគឺបញ្ជូនព័ត៌មានទៅខួរក្បាលហ្នឹងគឺព័ត៌មានរលួយដែរអញ្ចឹងវាឲ្យខួរក្បាលហ្នឹងរលួយហើយខួរក្បាលវាបញ្ជាមកមាត់មកគឺនិយាយរឿងរលួយនិយាយរឿងស្អុយនិយាយរឿងមិនពិតហើយបញ្ជាមកដល់ដៃទៀតសរសេររឿងដែលមិនពិតរឿងដែលមិនល្អបងប្អូនមើលមើលអញ្ចឹងគឺកាវនៅទាំងអស់អត់មានប្រឡាក់មកនេះអញ្ចឹងគឺបែបនេះ គឺសំដៅទៅលើថាបាតវាថ្មីបងប្អូនណាក្លុកក្លៀតហ្នឹងអញ្ចឹងគឺសំខាន់បងប្អូនមើលទៀតនេះបងប្អូនមើលនេះ OK អញ្ចឹងសិតតដែកអញ្ចឹងគេមានប្រើតំណបមកទេអញ្ចឹងបើវាថ្មីឡើងខៀវបែបនេះហើយអញ្ចឹងយើង OK មើលឃើញឡានបែបនេះយើងកុំថាឡានគេម៉ាស្សាឡានគេអឺអឺធ្វើបាតអាហ្នឹងគឺប្រយ័ត្នត្រូវថ្មោងរបស់គេបងប្អូនណា OK អញ្ចឹងគឺខ្ញុំចែករំលែកឲ្យហើយហើយឡានធ្លាប់ធ្វើច្រាស់គឺខ្ញុំទៅតែបង្ហោះវីដេអូមុននឹងហើយមិញដែរបងប្អូនណា ចឹងមើលចុះបងប្អូន OK ហើយបងប្អូនមើលនោះសុំៃតែអាកន្លែងធុងសាំងស្តែនវាគឺនៅ sticker នៅឡើយទេបងប្អូនណាគឺចឹងឡានហ្នឹងបងប្អូនមើលមើលហើយធ្វើច្រាស់មិនកើតចឹងយើងមើលវាទៀតហើយមើលឡានច្រាស់បងប្អូនមើលម្ដុំនេះទៀតបងប្អូននេះ OK នេះអីសិតទៅជាចំណុចដែលបងប្អូនត្រូវមើលបងប្អូនស្រាប់តែឃើញពួកនេះវាមានឡាំងកូដពីរប្រភេទឡាំងកូដមួយខ្មៅប៉ុន្តែខ្ញុំជំរាបជូនថាឡាំងកូដបើខ្មៅវាស្ងួតអាហ្នឹងមិនមែនឡានឡានច្រាស់ទេ OK ប៉ុន្តែពួក330ពួក400 H នេះឡាំងកូដវាអត់មានខ្មៅទេអាបាតក្រោមណាប៉ុន្តែអស់នេះវាអាចមានពីរប្រភេទមានមួយទៀតរៀងពណ៌ប្រផេះហើយមួយទៀតប្រភេទឡានបែបនេះ05មកភាគច្រើនគឺកាវវាសអញ្ចេះ OK អញ្ចឹងមិនមែនយកទៅបាញ់ខ្មៅខ្មៅតែបងប្អូនឃើញគេបាញ់ខ្មៅខ្មៅបងប្អូនយកទៅដៃស្ទាបទៅឃើញប្រឡាក់មកស្អិតស្អិតហ្នឹងបញ្ជាក់ថាឡានហ្នឹងគឺធ្វើច្រាស់ហើយប៉ុន្តែបើឡានកូដនឹងស្ងួតជ្រើងមកដូចពួក Highlander ពួក Camry Balan Camry 07អីហ្នឹងគឺបាតវាមានពីរប្រភេទគឺបាតវាឡាំងកូដខ្មៅនិងឡាំងកូដស OK អញ្ចឹងបងប្អូនមើលសាច់ដែកទៀតទៅបងប្អូនមើលនេះ OK ហើយមិនត្រឹមមើលដល់ហ្នឹងទេបងប្អូនមើលកន្លែងនេះសំខាន់នេះ សម្រាប់មើលបាតឡានបងប្អូនណាកន្លែងនេះសំខាន់កន្លែងប្រហោងនេះអញ្ចឹង ចឹងខ្ញុំចែករំលែកបងប្អូននេះគេប្រហោងនេះបងប្អូនមើលប្រយ័ត្នកន្លែងនេះគេបាញ់មកខ្មៅចាស់ចឹងគឺឡានហ្នឹងគឺច្រេះតែបងប្អូនមើលឡាននេះមើលបងប្អូនមើលថ្មីថ្មីចេះតែម្ដងអាហ្នឹងគឺដែកសុតបងប្អូនមើលតែកន្លែងកន្លែងដោយនេះមកក៏បានដែរបងប្អូនមើលនេះដែកសុតយកហ្មងទៅចឹងគឺមិនមែនឡានច្រេះទេគឺថ្មីបងប្អូនណាOK ហើយឡានទាំងអស់ខ្ញុំជំរាបជូនពុកម៉ែបងប្អូននៅពេលដែលឡានដែលគេយកទៅលាងបាតលាងម៉ាស៊ីនដូចជាអឺរទីលក្លងដូចជាអីអស់នេះគេច្រើនតែប្រហើខ្មៅតិចតួចអានឹងគឺជារឿងធម្មតាទេប៉ុន្តែកន្លែងនៅសំខាន់សំខាន់គឺបងប្អូនមើលនេះកន្លែងសំខាន់វាឃើញទេបងប្អូនមើលកន្លែងដៃខ្ញុំចង្អុលហ្នឹងចឹងកន្លែងអស់នេះគឺជាកន្លែងដែលប្រឈមប្រសិនបើថាឡានច្រេះគឺកន្លែងហ្នឹងគឺមើលទៅបាញ់ឡើងកោតឬក៏ឡានហ្នឹងគឺបាញ់តំណបមកចិត្តមកនេះ ចឹងគឺបញ្ជាក់ថាឡានគឺច្រេះហើយធ្វើច្រេះហើយបងប្អូនណាOK ចឹងយើងមើលទៅបន្តទៀតបងប្អូន OK មើលឡានច្រេះចឹងយើងមើលសងខាងហ្នឹងគឺលឿនលឿនមែនតើសម្រាប់មើលឡានដែលច្រេះបងប្អូនណា OK តោះ OK បងប្អូនមើលខាងនេះក៏អញ្ចឹងបងប្អូនមើលមក OK មើលសាច់ដែកវាមកមើលកាវវាមក OK ហើយបន្ទាប់មកបងប្អូនមកមើល OK កន្លែងប្រហោងនេះដែលខ្ញុំជំរាបជូននេះគឺអញ្ចឹងកន្លែងពីរហ្នឹងគឺទៅមើលឡានច្រេះគឺលឿនជាងគេតែម្ដងបងប្អូន OK តោះនេះបងប្អូនអញ្ចឹងគឺមើលកន្លែងហ្នឹង គឺលឿនបំផុតបងប្អូនណាហើយបងប្អូនមកមើលបាតវានេះបាតវាឡើងខៀវ OK ប៉ុន្តែមានអ្នកខ្លះ OK គឺមកនិយាយថាឡាន ធ្វើច្រេះអញ្ចឹងគឺអត់មានចំណេះដឹងអត់មានជំនាញ OK មានណាគឺពិបាកណាបងប្អូន OK ទៅហើយបងប្អូនមើលមើលបងប្អូនមើលសាច់ដែកមើលឡើងខៀវយកតែម្ដងបងប្អូន OK អញ្ចឹងនេះបងប្អូនចង់ទិញឡានបងប្អូនមិនចាំបាច់ឡើងប៉ុងទេបងប្អូនមើលតែប៉ុណ្នេះគឺបងប្អូនអាចដឹងថាឡានហ្នឹងគឺសភាពបែបណាហើយ បងប្អូនងាកទៅមើលកន្លែងណាក៏ខៀវដែរបាតវាហើយកាវវាសស្គុះមកស៊ីនមកតែម្ដងអញ្ចឹងឡានបែបនេះគេហៅថាគឺបាតបាតថ្មីឯគេប៉ុន្តែមានមនុស្សដែលគ្មានជំនាញឯគេអត់មានចំណេះដឹងពាក់ព័ន្ធនឹងឡានទេបងប្អូនកំពឹងគេអញ្ចឹងខ្ញុំជំរាបជូនថាចង់ពឹងពាក់គេឲ្យរកឡានឲ្យបងប្អូនអញ្ចឹងមិនមែនត្រឹមពឹងមិត្តភ័ក្តិមានឡានជិះមុនបងប្អូន ពឹងអ្នកចិត្តខាងមានឡានជិះមុនបងប្អូនឬក៏ពឹងប្អូនថ្លៃបងថ្លៃហ្នឹងគេមកអញ្ចឹងគឺអត់ចំណេះដឹងអត់ជំនាញពីឡានទេបងប្អូនដើរទិញខ្លួនឯងវិញបងប្អូនណាគេហើយទៅឲ្យការ៉ាស់គេធានាឲ្យទៅលើឯកសារផ្ដិតមេដៃថតរូបថតវីដេអូអីក៏បានដែរអញ្ចឹងពេលខ្លះពឹងមិត្តភ័ក្តិពឹងបងប្អូនមកអត់ចំណេះដឹងអត់ជំនាញផងមកប៉ះពាល់ជាមួយម្ចាស់ការ៉ាស់គេទៀតហើយមកដល់ទុកលុយសិតតែ500ទៅ1000ទៀត ប៉ុន្តែខ្លួនឯងគឺគ្មានចំណេះដឹងនិងគ្មានជំនាញសោះពីឡានហ្នឹងគេអញ្ចឹងគឺ OK បងប្អូន OK ចង់ពឹងខ្ញុំជំរាបជូនថាបងប្អូនត្រូវពឹងในមនុស្សមានចំណេះដឹងមានជំនាញហើយបូករួមទាំងមានគុណធម៌នៅក្នុងខ្លួនទៀតបងប្អូនណាមនុស្សតែខ្វះចំណេះដឹងខ្វះជំនាញហើយគឺគ្មានភាពស្មោះត្រង់ហើយគឺខ្វះគុណធម៌ទៀតនិងខ្វះសុជីវធម៌ទៀតអញ្ចឹងគឺមាត់ចេះតែនិយាយប្រេះផ្ដាស់ដៃសរសេរផ្ដេសផ្ដាស់ឲ្យបងប្អូនហ្នឹងគេ ចឹងបងប្អូនអឺរៀនតិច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 ទៅហើយបងប្អូនពឹងលើដង្ហើមខ្លួនឯងចំោះខ្លួនឯងវិញពេលខ្លះខ្ញុំជំរាបជូនច្រើនហើយចែករំលែកវីដេអូជាច្រើនបងប្អូនគេកុំຕົកចិត្តគេងាយៗបងប្អូនណាមនុស្សខ្លះគឺស្រឡាញ់តលុយទេបងប្អូនគេចឹងគឺហ៊ានធ្វើគ្រប់បែបយ៉ាងទាំងអស់គេហ៊ាននិយាយអឺខុសពីការពិត OK ប៉ុន្តែពេលខ្លះគាត់មិននិយាយខុសពីការពិតទេដោយសារតែភ្នែករបស់គាត់គឺខ្ញុំជំរាបជូនថាភ្នែកគាត់ស្អុយ OK ចឹងណា ភ្នែកស្អុយគឺបញ្ជូនព័ត៌មានបញ្ជូនរូបភាពទៅគឺវាស្អុយហើយរូបភាពស្អុយទៅខួរក្បាលហ្នឹងក៏វាបែងចែកឲ្យគេអត់ដឹងល្អអាក្រក់អញ្ចឹងវាមានអាខួរក្បាលហ្នឹងក៏វារលួយវាស្អុយដែរអញ្ចឹងវាបញ្ជាមកឲ្យមាត់និយាយរឿងមិនពិតនិយាយរឿងស្អុយហើយបញ្ជាឲ្យដៃហ្នឹងក៏សរសេររឿងដែលមិនល្អរឿងដែលមិនពិតដូចគ្នាដែរ OK អរគុណច្រើនណាស់បងប្អូនគេសម្រាប់ការតាមដានវីដេអូខ្លីរបស់ខ្ញុំនេះចឹងបងប្អូនរៀនតិចម្ដងតិចម្ដងខ្ញុំគិតថាបងប្អូនមានសមត្ថភាពខ្លួនឯងដោយមិនចាំបាច់ពឹងពាក់អ្នកផ្សេងដោយមិនចាំបាច់ពឹងពាក់ខ្ញុំទេបងប្អូនណាខ្ញុំធ្វើវីដេអូទៅគឺចង់ឲ្យបងប្អូនមានសមត្ថភាពខ្លួនឯងតែម្ដងដោយមិនចាំបាច់ពឹងនរណាម្នាក់នៅក្នុងការជួយរកទិញឡានជូនយើងហើយបងប្អូនចេះយូរទៅអាចនឹងមានជំនាញមួយអាចរហូតដល់ឈានដល់លក់ឡានដូចខ្ញុំក៏បានដែរឲ្យតែបងប្អូនយកចិត្តទុកដាក់មានវីដេអូជាច្រើននៅគេដែលគេបង្ហោះមានតែមិនមែនតែ YouTube ខ្ញុំអឺឬក៏ Facebook page ខ្ញុំឯងមានបងប្អូនដែលជាជាងបងប្អូនដែលជាអ្នកលក់ឡានដូចខ្ញុំគាត់មានចិត្តល្អចឹងគាត់ធ្វើវីដេអូចែករំលែកជូនពុកម៉ែបងប្អូនជាច្រើនចឹងបងប្អូនរៀនតិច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 ទៅមើលម៉ាស៊ីនមើលប្រអប់លេខមើលសាច់ដែកមើលទឹកថ្នាំមើលឡានបុកមើលប៉ះ មើល auto check OK មើលឡានកឡាប់មើលឡានកាត់តមើលសាក់លេខទុតិយតាអញ្ចឹងគឺសិតតែខ្ញុំចេញទាំងអស់របៀបមើល auto check អី check អីខ្ញុំអត់មានអាចកំបាំងអត់មានលាក់អីខ្ញុំបង្ហាញដែរហ្នឹងបងប្អូនណាហើយឡានគេកំពុងធ្វើច្រេះអីក៏ខ្ញុំធ្លាប់បង្ហាញឲ្យគេមើលឡានកឡាប់ក៏មានគេមើលឡានកាត់តក៏ធ្លាប់មានឡានកែចកោតក៏មានបងប្អូនណាមើលឯកសារគេអញ្ចឹងបងប្អូនពឹងលើដង្ហើមខ្លួនឯងចុះកំពឹងកំពឹងមិត្តភ័ក្តិជាពាក់គុណគេហើយហើយគេមានណាប៉ាវគេស៊ីផឹកហើយហើយមិត្តភ័ក្តិខ្លះក៏ល្អទៅអត់ប៉ះពាល់100រៀលតែមិត្តភ័ក្តិខ្លះទៀតគឺគ្មានចំណេះដឹងគ្មានជំនាញគ្មានគុណធម៌ក្នុងខ្លួនមកទុកលុយ500ទុកលុយ1000 1500ហើយបងប្អូននៅជាពាក់គុណហើយបងប្អូនទិញឡានឲ្យបានស្អាតទេបងប្អូនណាទិញប៉ះឡានច្រេះយកទៅទិញប៉ះឡានកឡាប់ទិញប៉ះឡានបដូរពោតែម្ដង OK អរគុណច្រើនជំរាបលាបងប្អូនបាទអរគុណ។